ក្រុមហ៊ុនវិញដែលជាភ្នាក់ងារទូទាត់សាច់ប្រាក់តាមរយៈទូរស័ព្ទដៃដំបងនិងឈានមុខគេនៅកម្ពុជាកំពុងតែបន្តជ្រើសរើសភ្នាក់ងារបញ្ចូលទឹកប្រាក់ទូរស័ព្ទដៃតាមរយៈគណនីវិញបន្ថែមទៀតបច្ចុប្បន្ននេះក្រុមហ៊ុនវិញមានភ្នាក់ងារជាអាជីវករសិស្សនិស្សិតវិនិយោគនិងមន្ត្រីរាជការជាដើមដើម្បីប្រតិបត្តិការសេវានេះលោកអ្នកគ្រាន់តែមានគណនីវិញព្រមជាមួយនឹងទូរស័ព្ទដៃធម្មតាមួយសម្រាប់ធ្វើការបញ្ចូលទឹកប្រាក់ទូរស័ព្ទឲ្យអតិថិជនតែប៉ុណ្ណោះប្អូនស្រីដាលីជាអាជីវករលក់កាបូបនារីគ្រប់ប្រភេទនៅផ្សារអូឡ িম্প ិកបាននិយាយថាតាមថ្ងៃធម្មតាគាត់អាចបញ្ចូលលុយទូរស័ព្ទដៃតាមវិញឲ្យអតិថិជនចាប់ពី$2ដល់$10ដែលក្នុងមួយថ្ងៃអាចរកបាន$100ហើយបើថ្ងៃ promotion វិញគាត់អាចលក់បានរហូតដល់$200ប្អូនស្រីដាលីបានបញ្ជាក់ថាការបញ្ចូលទឹកប្រាក់ទូរស័ព្ទដៃតាមវិញនេះគឺធ្វើឲ្យគាត់មានភាពងាយស្រួលចំណេញទាំងពេលវេលានិងបាននូវកម្រៃជើងសារខ្ពស់អតិថិជនភាគច្រើនគឺជាអាជីវករនៅផ្សារអូឡ িম্প ិកនេះផ្ទាល់តែម្ដងសេវាកម្មវិញជួយផ្ដល់ឲ្យភាពងាយស្រួលក្នុងការបញ្ចូលលុយតាមទូរស័ព្ទដៃយើងមិនបាច់ប្រើកាតនៅពេលយើងបញ្ចូលលុយតែក្នុង$100យើងអាចទទួលបានជើងសារមកវិញគ្រប់ប្រព័ន្ធហើយណាមួយយើងងាយស្រួលក្នុងការមិនបាច់ចាំបាច់ដាក់កាតស្លឹកនៅចោលផ្ដេសផ្ដាស់យើងអាចដាក់តាគ្រាន់តែដាក់ក្នុងកប៉ៅក៏បានដែរហើយភាពងាយស្រួលម្ដងទៀតម្យ៉ាងទៀតហ្នឹងគឺអតិថិជនស្គាល់ខ្ញុំច្រើនពីព្រោះកន្លែងខ្ញុំលក់កាបូបមានកាបូបដូច្នេះធ្វើឲ្យអ្នកជិតខាងដូចជាគ្រប់កន្លែងគេងាយស្រួលក្នុងការស្គាល់នៅកន្លែងរបស់ខ្ញុំដើម្បីខ្លាយជាភ្នាក់ងារវិញដើម្បីបញ្ចូលលុយក្នុងទូរស័ព្ទដៃគឺខ្ញុំគ្រាន់តែតាក់ទងទៅភ្នាក់ងារវិញដែលមានលេខទូរស័ព្ទ023-989ឬក៏អាចអញ្ជើញទៅក្រុមហ៊ុនវិញផ្ទាល់តែម្ដងប្អូនស្រីសួនវ៉ាន់ឆាវីជានិស្សិតនៃសាកលវិទ្យាល័យជាតិគ្រប់គ្រងផ្នែកសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានឲ្យដឹងថាក្រោយពីប្អូនស្រីបានប្រើប្រាស់សេវាកម្មនេះមួយរយៈមកគឺទទួលបានការគាំទ្រច្រើនពីសិស្សនិស្សិតនៅទីនេះដោយពួកគេបានរកប្អូនស្រីឲ្យបញ្ចូលទឹកប្រាក់ទូរស័ព្ទដៃជាញឹកញាប់ខ្ញុំបានចាប់ផ្ដើមប្រើប្រាស់នៅសេវាកម្មវិញនេះរយៈមួយរយៈហើយនៅពេលដែលខ្ញុំបានទៅវេលុយនៅក្រុមហ៊ុនផ្ទាល់ខ្ញុំបានឃើញនៅខិត្តប័ណ្ណដែលគេផ្សព្វផ្សាយនិយាយអំពីការប្រើប្រាស់បញ្ចូលទឹកប្រាក់ទូរស័ព្ទដៃមួយនេះហើយខ្ញុំក៏មានចំណាប់អារម្មណ៍ខ្ញុំក៏ប្រាប់ទៅភ្នាក់ងារវិញឲ្យបង្កើតនៅ account សម្រាប់ខ្លួនខ្ញុំផ្ទាល់មួយហើយសម្រាប់ផលប្រយោជន៍គឺខ្ញុំអាចបញ្ចូលទឹកប្រាក់ទូរស័ព្ទដៃគ្រប់ប្រភេទទូរស័ព្ទទាំងអស់មិនថា smartphone ឬក៏ទូរស័ព្ទធម្មតាទេខ្ញុំអាចទិញវាមិនថានៅពេលយប់ក៏ខ្ញុំអាចប្រើវាបានដែរទិញវាបានដែរហ្នឹងហើយជាឧទាហរណ៍ដូចជានៅពេលខ្លះខ្ញុំត្រូវការប្រើប្រាស់អ៊ីនធឺណិតជាបញ្ញាប់ដល់ចឹងទៅវានៅពេលដែលខ្ញុំកំពុងតែធ្វើគឺវាស្រាប់តែអស់លុយទូរស័ព្ទហើយទៅវាគឺជាផលពិបាកមួយសម្រាប់ខ្ញុំដើម្បីស្វែងរកនៅកន្លែងទិញកាតទូរស័ព្ទភ្លាមអញ្ចឹងទៅក៏ខ្ញុំនៅពេលដែលខ្ញុំបានប្រើនៅសេវាកម្មនេះរួចរាល់ហើយវាធ្វើឲ្យខ្ញុំមានភាពងាយស្រួលសម្រាប់មិនបាច់ដើរទៅឆ្ងាយរកកន្លែងទិញកាតទូរស័ព្ទអីអញ្ចឹងហ្នឹងហើយណាមួយគឺវាអាចជួយដល់នាងខ្ញុំនៅពេលដែលនាងខ្ញុំមានផលវិបាកឬក៏មានការទំនាក់ទំនងជាបញ្ញាប់ជាមួយនឹងគ្រួសារជាមួយនឹងមិត្តភ័ក្តិឬក៏អ្នកដទៃផ្សេងទៀតផងដែរទោះបីជាខ្ញុំជានិស្សិតក៏ដោយក៏ខ្ញុំអាចរកចំណូលបានតាមរយៈការប្រើប្រាស់នៅសេវាកម្មបញ្ចូលទឹកប្រាក់នេះផងដែរប្រសិនបើបងប្អូនសិស្សនិស្សិតនិងប្រជាពលរដ្ឋទាំងអស់ចង់បើកនៅសេវាកម្មបញ្ចូលទឹកប្រាក់ទូរស័ព្ទដៃមួយនេះពួកគាត់អាចទៅបាននៅក្រុមហ៊ុនវិញផ្ទាល់ទំនាក់ទំនងជាមួយនឹងក្រុមហ៊ុនវិញផ្ទាល់ដោយវាមានសេវាកម្មងាយស្រួលនិងឆាប់រហ័សសូមបញ្ជាក់ថាភ្នាក់ងារបញ្ចូលប្រាក់ទូរស័ព្ទដៃតាមរយៈវិញនេះអាចបញ្ចូលទឹកប្រាក់បានគ្រប់តម្លៃតាមប្រព័ន្ធទូរស័ព្ទផ្សេងៗដូចជាប្រព័ន្ធ Cell Card, Smart Beeline និងប្រព័ន្ធផ្សេងៗជាច្រើនទៀត
ហើយភ្នាក់ងារវិញនឹងទទួលបានអត្ថប្រយោជន៍ជាច្រើនដូចជាកម្រៃជើងសារខ្ពស់ទទួលបានគណនេយ្យវិញមួយដោយឥតគិតថ្លៃពុំចាំបាច់មានប្រាក់វិនិយោគច្រើនមានភាពងាយស្រួលនិងរហ័សអាចប្រតិបត្តិការនៅគ្រប់ទីកន្លែងគ្រប់ពេលវេលាមិនថាលោកអ្នកនៅផ្ទះកន្លែងធ្វើការសាលារៀនទីផ្សារឬក៏នៅទីណានោះទេ